ើងទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបកណ្ដឹងសូមអរគុណ សំឡេងសង្គ្រោះជាតិផ្សាយតាមរយៈវិទ្យុសំបុកឃ្មុំ FM 105 MHz ចា៎នាងខ្ញុំយ៉ងលីណេតសូមអនុញ្ញាតគោរពនឹងជម្រាបសួរបងប្អូនជនរួមជាតិដែលកំពុងតាមដានស្ដាប់កម្មវិធីសំឡេងសង្គ្រោះជាតិជាទីមេត្រីចា៎ថ្ងៃនេះគឺថ្ងៃសៅរ៍9រោចខែអាសត់ឆ្នាំរកានុពស័កពុទ្ធសករាជ2561ចាប់ដល់ត្រូវនឹងថ្ងៃទី14ខែតុលាឆ្នាំ2017លោកអ្នកនាងជាទីមេត្រីមុននឹងលោកអ្នកនាងបានស្ដាប់នៅព័ត៌មានពិស្ដាពីកម្មវិធីសំឡេងសង្គ្រោះជាតិនាងខ្ញុំសូមជូននូវមេត្តាការព័ត៌មានជាមុនសិនស្ថានទូតអូស្ត្រាលីប្រចាំកម្ពុជាសម្ដែងការព្រួយបារម្ភចំពោះស្ថានភាពនយោបាយនៅកម្ពុជាដែលធ្វើឲ្យប៉ះពាល់ដល់ដំណើរការបោះឆ្នោតនៅឆ្នាំ2018ខាងមុខនីតិ100,000ពលរដ្ឋ3ស្ត្រីរួមជាមួយនឹងប្រសាសន៍ថ្នាក់ដឹកនាំគណបក្សសង្គ្រោះជាតិជាបន្តសូមលោកអ្នកនាងតាមដានស្ដាប់នៅការផ្សាយរបស់យើងខ្ញុំដែលមានជាបន្តបន្ទាប់ដូចតទៅលោកអ្នកនាងជាទីមេត្រីស្ថានទូតអូស្ត្រាលីប្រចាំនៅទីក្រុងភ្នំពេញសម្ដែងការព្រួយបារម្ភជុំវិញស្ថានភាពនយោបាយនៅកម្ពុជាមួយរយៈចុងក្រោយនេះជាពិសេសគឺការប៉ុនប៉ងចង់រំលាយគណបក្សសង្គ្រោះជាតិដែលជាគណបក្សប្រឆាំងដ៏ធំជាងគេនៅកម្ពុជានៅក្នុងសេចក្តីថ្លែងការណ៍របស់ស្ថានទូតអូស្ត្រាលីចេញផ្សាយកាលពីថ្ងៃទី11ខែតុលាឆ្នាំ2017បានលើកឡើងថាបណ្ដឹងសុំរំលាយគណៈបក្សសង្គ្រោះជាតិដែលជាគណៈបក្សប្រឆាំងដ៏ធំនៅកម្ពុជាមុនការបោះឆ្នោតថ្នាក់ជាតិឆ្នាំ2018បានបង្កឲ្យមានការព្រួយបារម្ភជាខ្លាំងនិងថាជាជំហានដើរថយក្រោយនៃលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាសេចក្តីថ្លែងការណ៍ដដែលនេះឲ្យដឹងទៀតថាចេតនាចង់រំលាយគណៈបក្សសង្គ្រោះជាតិគឺជាដំណើរវិលថយក្រោយនៃលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាហើយនឹងប៉ះពាល់ដល់ដំណើរការបោះឆ្នោតថ្នាក់ជាតិនៅឆ្នាំ2018ខាងមុខនៅក្នុងសេចក្តីថ្លែងការណ៍របស់ស្ថានទូតអូស្ត្រាលីក៏បានស្នើឲ្យរដ្ឋាភិបាលកម្ពុជាជំរុញឲ្យមានបរិយាកាសនយោបាយល្អប្រសើរមួយដែលធានាដល់សិទ្ធិពលរដ្ឋសិទ្ធិក្នុងការបញ្ចេញមតិសេរីភាពសារព័ត៌មាននិងសេរីភាពរបស់គណបកប្រឆាំងដែលមានសារៈសំខាន់នៅក្នុងសង្គមប្រជាធិបតេយ្យទាក់ទងទៅនឹងការដាក់ពាក្យបណ្ដឹងរបស់មេធាវីនៃក្រសួងមហាផ្ទៃទៅតុលាការកំពូលដើម្បីសុំប្តឹងរំលាយគណបកសង្គ្រោះជាតិកាលពីថ្ងៃទី6ខែតុលាឆ្នាំ2017នេះដែរកំពុងរងនៅប្រតិកម្មយ៉ាងខ្លាំងក្លាពីសហគមន៍អន្តរជាតិនិងប្រជាពលរដ្ឋស្ទើរទូទាំងប្រទេសផងដែរជាមួយគ្នានេះជុំវិញស្ថានភាពនយោបាយនៅកម្ពុជាមួយរយៈចុងក្រោយនេះមានទាំងការចាប់ខ្លួនប្រធានគណៈបកសង្គ្រោះជាតិនិងការប៉ុនប៉ងរំលាយគណៈបកសង្គ្រោះជាតិដែលជាបកប្រឆាំងដ៏ធំជាងគេនៅកម្ពុជាត្រូវបានសហគមន៍អន្តរជាតិរួមមានសហភាពអឺរ៉ុបបារាំងអាល្លឺម៉ង់សហរដ្ឋអាមេរិករួមទាំងអង្គការសិទ្ធិមនុស្សមួយចំនួនទៀតបានថ្កោលទោសនិងចាត់ទុកថាសកម្មភាពទាំងនោះជាការគំរាមផ្នែកនយោបាយហើយទទូចឲ្យរដ្ឋាភិបាលកម្ពុជាដោះលែងប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាជាបន្ទាន់និងបញ្ឈប់ការគំរាមកំហែងទៅលើអ្នកប្រជាធិបតេយ្យបន្តទៀតដើម្បីឲ្យដំណើរការបោះឆ្នោតថ្នាក់ជាតិឆ្នាំ2018ខាងមុខមានអព្យាក្រឹតសេរីត្រឹមត្រូវនិងយុត្តិធម៌ដែលអាចទទួលយកបានគណៈបក្សសង្គ្រោះជាតិសង្គ្រោះបំរើការពារជាបន្តទៅទីនេះសូមជូននៅដំណឹងពីគណៈបក្សសង្គ្រោះជាតិសេចក្តីជូនដំណឹង
យោងតាមសេចក្តីប្រកាសព័ត៌មានរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលេខ217កចបថ្ងៃទី29ខែកញ្ញាឆ្នាំ2017គណៈបកសង្គ្រោះជាតិមានកិត្តិយសជម្រាបជូនលោកលោកស្រីអ្នកតំណាងរាស្ត្រនិងសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ទាំងអស់ឲ្យបានជ្រាបថាកចបបានធ្វើប្រតិភូកម្មអំណាចទៅឲ្យអគ្គលេខាធិការដ្ឋានរដ្ឋសភាសម្រាប់ការចុះឈ្មោះបោះឆ្នោតជូនអង្គបោះឆ្នោតដែលជាតំណាងរាស្ត្រក្នុងតំណែងក្រុមប្រឹក្សាឃុំសង្កាត់ទូទាំងប្រទេសសម្រាប់ការចុះឈ្មោះបោះឆ្នោតជូនអង្គបោះឆ្នោតដែលជាសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ក្នុងតំណែងការចុះឈ្មោះបោះឆ្នោតជ្រើសតាំងសមាជិកព្រឹទ្ធសភានីតិកាលទី4ឆ្នាំ2018នេះនឹងចាប់ផ្ដើមពីថ្ងៃទី19ខែតុលាដល់ថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2017អាស្រ័យដោយបានជម្រាបជូនខាងលើសូមលោកលោកស្រីអ្នកតំណាងរាស្ត្រនិងសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ក្នុងតំណែងទាំងអស់អញ្ជើញទៅចុះឈ្មោះឲ្យបានទាន់ពេលវេលាគ្រប់គ្នារាជធានីភ្នំពេញថ្ងៃទី5ខែតុលាឆ្នាំ2017គណៈបកសង្គ្រោះជាតិសូមជំរាបសួរម៉ាលីចាជំរាបសួរអ្នកមីងម៉ាលីយល់ថ្ងៃម៉ាលីមានគិតថាប្រជាពលរដ្ឋរាល់ថ្ងៃគាត់ខ្វល់ខ្វាយរឿងអីដែរនៅក្នុងប្រទេសកម្ពុជាយើងចាបើយើងក្រឡេកមើលទៅយើងឃើញពីបញ្ហានៅក្នុងប្រទេសកម្ពុជាយើងគឺមានច្រើនប៉ុន្តែខ្ញុំសូមលើកយកតែចំណុចមួយដែលខ្ញុំមើលឃើញថាវាសំខាន់ជាទីបំផុតនោះគឺបញ្ហាគ្រឿងញៀននៅក្នុងប្រទេសកម្ពុជាដែលជាក់ស្ដែងបានជាខ្ញុំហ៊ានលើកយកពីបញ្ហានេះពីព្រោះថាជាក់ស្ដែងគឺនៅក្នុងចិត្តផ្ទះរបស់ខ្ញុំដែលខ្ញុំរស់នៅរាល់ថ្ងៃហ្នឹងគឺជួបប្រទះខ្លាំងមែនទែននៅបញ្ហាគ្រឿងញៀននេះដែលខ្ញុំមើលឃើញជាក់ស្ដែងហើយហេតុអ្វីបានជាខ្ញុំលើកថាបញ្ហាគ្រឿងញៀននេះគឺជាសំខាន់ពីព្រោះការប្រើប្រាស់គ្រឿងញៀននេះគឺធ្វើឲ្យប៉ះពាល់ខ្លាំងដល់សង្គមជាតិទាំងមូលយើងមើលឃើញថាអ្នកដែលប្រើប្រាស់គ្រឿងញៀនសប្តាហ៍ថ្ងៃហ្នឹងគឺយើងដឹងហើយគឺធ្វើឲ្យគាត់មិនបានចូលសាលារៀនគាត់គិតមុតភ័ក្រសบายហើយមួយទៀតនោះគឺនៅពេលដែលគាត់សេពគ្រឿងញៀនហើយគឺខួរក្បាលគាត់គឺមានការផ្លាស់ប្ដូរគាត់មិនបានគិតអីទេគឺគិតតែសบายហើយមួយទៀតគឺមិនធ្វើតែប៉ះពាល់ដល់ខ្លួនគាត់ទេគឺប៉ះពាល់ទៅដល់អ្នកជិតខាងទៅដល់សង្គមទាំងមូលខ្ញុំឃើញថារាល់ថ្ងៃហ្នឹងជាស្ដាយស្ទើរនៅចិត្តផ្ទះខ្ញុំហ្នឹងឥឡូវគឺមានទាំងបុរសទាំងស្ត្រីដែលប្រើប្រាស់គ្រឿងញៀនពីមុនគឺយើងថាភាគច្រើនគឺមានតែបុរសទេប៉ុន្តែឥឡូវនេះគឺមានទាំងស្ត្រីទៀតហើយទន្ទឹមនឹងនេះឥឡូវនេះគឺមានក្មេងតំតាដូចជាអាយុជាង10ឆ្នាំឡើងទៅហ្នឹងគឺគាត់ចាប់ផ្ដើមប្រើឥឡូវនេះគឺវល់មែនទែនតែម្ដងពីបញ្ហាហ្នឹងហើយមួយទៀតនោះថាតើដល់ប្រើប្រាស់គ្រឿងញៀនហ្នឹងវាប៉ះពាល់យ៉ាងម៉េចទី1គឺពេលដែលគាត់ប្រើប្រាស់គ្រឿងញៀនហ្នឹងគឺគាត់ត្រូវការចំណាយច្រើនហើយធ្វើឲ្យគាត់ចេះលួចទ្រព្យសម្បត្តិឪពុកម្ដាយនិយាយទៅខ្ញុំឃើញនៅចិត្តផ្ទះខ្ញុំថាទុកអីអត់បាននេះគឺលួចអស់ហើយពេលដែលលួចរបស់ឪពុកម្ដាយអស់ហើយគឺគាត់ឈានចូលទៅដល់លួចទ្រព្យសម្បត្តិអ្នកជិតខាងដើម្បីយកទៅទិញគ្រឿងញៀនហ្នឹងយកមកប្រើប្រាស់ហ្នឹងទី1ទី2ទៀតនៅពេលដែលគាត់ខ្ញុំឃើញជាក់ស្ដែងនៅពេលដែលគាត់លួចទ្រព្យសម្បត្តិឪពុកម្ដាយអស់ហើយឬក៏ឈានទៅដល់លួចទ្រព្យសម្បត្តិអ្នកដទៃទៀតនៅពេលដែលគាត់លួចអត់បានពេលហ្នឹងគឺគាត់អត់មានលុយតែពេលអញ្ចឹងគាត់ឈានចូលទៅដល់គេហៅថាទៅជាជួញដូរថែមទៀតដើម្បីអីពេលដែលគាត់ជួញដូរទៅគាត់បានប្រាក់ចំណេញហ្នឹងគឺគាត់បានប្រើប្រាស់ខ្លួនឯងផងនិងបានយកលុយហ្នឹងមកទិញគ្រឿងញៀននឹងបន្ថែមទៀតព្រោះគាត់មិនធ្វើអញ្ចឹងគឺគាត់អត់មានគ្រឿងញៀននឹងសម្រាប់ប្រើប្រាស់ហែហើយមួយទៀតខ្ញុំឃើញពីផលលំបាកពីឪពុកម្ដាយរបស់គាត់មួយថ្ងៃមួយថ្ងៃគឺគាត់មានការព្រួយបារម្ភគាត់យំហើយពេលដែលគាត់ប្រើប្រាស់គ្រឿងញៀនអញ្ចឹងធ្វើឲ្យគាត់ឈានទៅដល់ការប្រើអំពើហិង្សាកាប់សម្លាប់អីហ្នឹងជាដើមអញ្ចឹងពុកម្ដាយគាត់គឺមានការខ្វាយខ្វល់ខ្លាំងអំពីរឿងហ្នឹងទី2ទៀតពេលដែលគាត់ជួញដូរអញ្ចឹងគឺមានអាជ្ញាធរហ្នឹងគាត់មកចាប់យកទៅធ្វើទរណកម្មសួរចម្លើយអីផ្សេងៗហ្នឹងអញ្ចឹងអ្នកដែលរងផលប៉ះពាល់ខ្លាំងគឺពុកម្ដាយរបស់គាត់ហ្នឹងធ្វើឲ្យគាត់ទៅជាមានជំងឺគាត់ប្របាក់ចិត្តរឿងកូនគាត់អីហ្នឹងហើយមួយថ្ងៃមួយថ្ងៃគឺគាត់ពុកម្ដាយហ្នឹងគាត់បាននិយាយប្រាប់ខ្ញុំផ្ទាល់ហ្មងគាត់ថាគាត់ប្របាក់ចិត្តហ្នឹងមិនដឹងថាធ្វើមិនឲ្យកូនគាត់ប្រឈប់បានព្រោះអ្នកដែលប្រើប្រាស់គ្រឿងញៀនមិនមែនថាចង់ឈប់គឺឈប់បានទេអញ្ចឹងឪពុកម្ដាយគាត់មានការខ្វាយខ្វល់ហើយគាត់ថាតើគាត់បន្ទោសអ្នកណាដល់និយាយទៅគាត់ថា
ประตูโกนกอดกระทาบ้านไอ้ผู้กอดนายนอมโกนกอดปลายโกนกอดได้แต่หนุนสนับปัตย์ไอ้เอาไว้เดี๋ยวกอดประตูคลังผมพอดนึกคือสุนกุมสุนกุมคือเปียปอนเตอร์หนึ่งเนี่ยขณะดึกน้อมได้บรรดาไอ้เอาจนแต่มีน้ำนายก็จนเคิลโคนั่งกอดน้อมกลืนเย็นโฮโจนบอกน้องประเทศกัมพูชาตามจัดใหญ่ได้กอดประตูโกนกอดได้กอดประตูคลุนกอดได้ถ้ากอดน้ำนายนอมโกนกอดประมาณล้อปัตย์ไอ้เอาไว้เดี๋ยวกอดประตูคลังผมพอดนึกคือขณะดึกน้อมได้บรรดาไอ้เอาเนี่ยมีน้
bàn. Đặc chỉ tìm mệt rấy, chỉ bằng tỏ xong đặt nợ bà sát nạ đặc ngọm kênh nạp bạc xung cử chết, nợ không về tì kà nè dụ bái xe đầy ông phí, vì mạch chắc kà xe vác xa thịa rà nạ đốt tỏ từ. Bà mên bọc, ồ là ông làng mà vậy nhé, xong khai bà này. Bà, xong tô, ấy, lô mịt thông đa bàn bần dùa là bì nị tệ phíp này đó là bán nhầm xong khai mà con hơi. Còn bàn tay ca miền ấy thì xong dự hiệp chung, bánh bánh thêm thạc, lưới áp của quất cứ miền làm lạp hiếp ấy, nhầm mình nói thạc là lạp hiếp của quất. Từ bàn trầm trâu nhầm dự tả lưng lưới đó là bà này. Bàn ca miền ấy cứ chở tốt tí vui không mà khi không nhầm đâm cho bạn. Bà lưu ý xây cứ khi nhóm đơn chứ ba chân đó. Rồi à đơn chứ ba để chai mình ta la phía bếp bàn kì khi nhóm to bà. Phê vật chung mà đông lòng nhóm tay là to bà, nhóm tay là thả. Bàn ta kế mình prong, kế mình prong một dâu mà ăn được quá. À, tổng bảo quân. Bà miên bóng bố nà, miên bàn hà và cho mấy trời lươn láng tiên đấy. Bà xông cửa đồng chê lộn. Xông khlay khlay hay chui phép mua màu bì phùm nà khùm nà. Miên bà thang tiên đấy. Bà. Bị bị rụ, dẫn cho bị qua tới ông, bà xong chê. Chị bố hãy xong rốt, đóng xong rốt mà chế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 t. Khi ông xong cho bà điếp, nhưng mà thà bị bánh hà với mà chết cá, là mùa thà. Được chứ nè, nhóm mình trong cái gì ấy, bàn về chúng ai trả tế, mình còn thà chia được xa. Chia được xa hôm nay, cả lòng màu. Nhóm xong dùm đế chú bố chú bố chú bố cười sự thêm rết. Chai sự cắt rau chi tí lên sự cắt chua sự cài. Nhóm xong dùm điếp, anh ấy chia với cả lòng mắc về vật vi ma chạy cá, ba chạy bòn. Vi ma chạy cá, ba chạy bòn ấy, biết ở vi ma chạy cá tê. Bọn tay vi mình tích và cót này vi ma chạy cá nữa rồi. Mấy quen thai mình tích và cót. Vô vi ma chạy cá sẽ ấy. Bỏ lòng mắc ấy, ôi sẽ ấy vi ma chạy cá nằm miễn trả trả nè khô thang mùi phút. Đã ấy ma chạy cá để phương. Chúng ta, vì phá lầm bác này lúc không phải không đáng, lúc thì không có ba lương đáng chăng, hay quá chỉ mình không phía nặng mà hơi. Chúng ta có lương đáng này thì sống ai có thiết, biết một khăn, biết trái bị trả nạc luôn dương. Dương ấy, cho ổ kê mũi, màu dương bay á. Và đôi chứ này nhưng phải kết thơ giảm mạch. Chúng ta lúc này không đáng lên, ai biết dương trái sắc xa. Bác ra cho bác không sẽ cắt nắng ở chỗ bác. Tôi này đi chơi cắt vừa ấy. Chơi rong muối vừa ấy, chơi rong phí vừa ấy. Chúng ta đến bước hơn giá cao lòng màu. Cứ phục căn ổng nai đặt ao chê. Cha nghĩa, con tay cho bạn hiền. Đó là dương ở chép ra. Mấy bà ra, dương chép ra. Dương ở hiền, dương khai. Bởi dương sẽ bạc chất. Phơ bạc và chẳng, cùng sẽ đại dị vứt. Dương sẽ hiền to su mà tết. To su mà thế như mày. Bởi xong hỏi vậy. Đến chứ này dân cảnh sát tuân đi về dân. Chơi rong mỗi ngày tháng sức cây. Bà em ơi anh thớ anh cho sức khám phát sức cây. Tên mù thang, cả nà dân cho. Cơ cơ mù thang, cứ bà ơi dân cho sức được lại bạc một việc này. Thế vậy, bà dân mà cho tiêm chia lời cái đấy. Dân thớ bị chốt, chia bà lại chứ ba. Nông nghiêm nhóm chai sức cây đâu thì muối. Nhóm cho tuân sức khám sức cây. Rồi thế là mù thang bọc nhóm nữa. Nhóm sẽ lấy cái đọc ở bàn. Ta sắp bà cam miên mạng, rô chạm miên mạng, à chi bà cam miên mạng, hai tám xa nó bị nào vô lưu thả. Cứ bà dân cho hình chân á, bà có chỉ biết ai dân gây cả lại mà sẽ nốc xuống luôn. Bà, bước lo mơ giá cao lo mơ phía mặt, bàn phương chân. Đôi chân sẽ cắt thêm tôi cái này, bởi dây tới cái này, mình xây miên phó làm bà đi. Việc phó làm bà mối, mình phó làm bà hả, dương mình bàn từ tuôn phó. Vì sĩ ba cái tiền hạ, bụng kê đi, kê thơ kê bắt dương. Văn tay bởi dương chết phớ, dương hồ khơi, cứ kê khai dương này. À đi, thấy dương dương tiếp thì quan nhà, à đi kêu mà xung dễ kì quan nhà đại tha, ca to su mà chết cho môi cụ quả. Đấy. Bơ bong đấy ở những màn lục lục tiếp tục thì ngoài cần về chăng cái tháp của môi nhé, dương của môi nhé. Nè, còn môi tôi làm phạm mà đưa ai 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 phạm sẽ anh. Phải lôi dương phạm tiên đến dương ai cả phía cái đi. Dương ạch dương phạm chương cái đi. Dương thật chất hạ,
chớn là bổ môi không mình ơi anh đấng rướng anh on ăn mặt đây thợ cai cái đó ăn mặt hay mình ơi anh đấng đôi cái lúc này không về chẳng thà bay nhà hát biết để chơi bài ca mẹ để chơi cả bài ca xong bị cay ở bát không à bài ca mía nó phải cay ở bát đó cả lúc bây giờ bao tuổi lấy cái ca từ ngày đấy rồi chớn là nhớ tới phải mọi thứ anh ở phải chung thì mỗi chi phí anh ở ăn mặt thợ ca và anh đang chân làm bay để chia ở bát bây giờ chúng chưa ra quân bị mất ba đường mà này mà bởi vì đó anh chọn chạy quốc không bị muốn máu không muốn ban ca nghĩa cái chúng to xuống mà té nè cái sáng cái chúng chọn ca nghĩa chúng thừa tôi chết cái thời gian của tôi ai rồi không ai miền sinh kia nè chẳng có chuyện ở đây phê phán bản nghĩa đại diện thừa ca bỏ chào cứ khi ông sẽ cắt khi ông không sống trực tiếp khi ông sẽ bắt cầm lái cái chồng tinh chồng tinh đi cái xuống mà học tinh tinh chẳng học đỡ trên nhà chồng lon đám bay thơ mách ở cái chiều vào đêm miên là cắt xì nhán miên là cắt xì nhán mắm đối với cắt những là miên khi ông tinh hốc sập răng là lá chồng lon hốc sập răng là lá bèo ngồi sập lấp hai ông tinh đỡ mà sập lấp mà phun chân tới chân hiên đẹp bằng ra đây hiên đẹp bằng thà bạc ra bài giờ xưa thì hiểu bài bây giờ mình hiên đẹp bằng thà bạc đấy giờ bắt chui bị chia vào bàn đi và hai bây giờ chỉ trai sẽ cắt bây giờ mình chui bị chia vào bàn cô biết đào bài mày cái sao bọn ấy qua chân nào ở bên mà chia thừa cả bọn đại thừa lại bọn nó cái gì đại chui ấy bọn ấy xong bay bị chia nó sẽ chui bàn xong bay bị chia thì nó chưa bàn đối chân này giờ nó lấy để chui sẽ cắt đào bay to tăng mà biết bài giờ mình chui sẽ cắt thế bây chỉ xe này dài à hai bây giờ bắt bên ấy là dương công sự không thể dương chia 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 dương bắt thừa cả nè nè dương bắt rốt em giáp bắt luôn nhớ nè dương thấy kết luôn nhớ không mà chia tại sao nè dương nè thôi nhá sẽ cắt xong chia chia bèn quan nhưng mà toàn bộ cái đạo phía bên của chia chia trên mưa lục thiên là lục thiên to ra sẽ cắt trên mưa dương nè mà trên mưa dương sống sâu hình đẹp và chân chỉ dương nắng mình ban chui ấy còn gặp ưa phong á ở qua thì không mất rồi mà trong sông vì dây chỗ là thiên bọn mình chỉ cà bính nhưng sâu chỉ riêng mà chân chỉ dương nhiên thì sinh ra chỉ mình cố dương cái thôi chẳng mạnh đối cả sĩ ba sa thiên á dương là bấy dương thứ là bấy làm bấy ở ban dương chất thề chia mê không ban hồ lúc lúc ra thì dương do cái chia chân chia cho bài dương ban dương ai thôi ban mê không hồ bà dân do phải chia chân chia thì chia dân cứ ọt bàn đi bọn buộc mấy bọn đi do lấy bàn lấy tắt chân bàn được mấy tình người lá tình lá nâng hai chân dân nhau phải chia thật vậy bà dân do phải chia vào ra thì thống dân dân kết cú kỳ quát bị bánh hà xê và áp phỉ quát một tháng dân thầy do quát chia một trăm ọt quát lo còn nâng là dân dân thầy chốc xót xa vào chia chân bà miên hà xấp bộ hà xấp ít cùng ai chân như sao bởi ai mình áp phỉ quát thì tư buồn mù tha này ta và nên chúng mang những sinh phở đó và sanh chỉ dương nên biết thế nào được trong cái gì để chiết chẳng mù sống ao lục bạch thiên những lục anh lục thiên những cái mai lục cầm nang đi o những ai đồng o sống thưa già na thưa cả tam đan ba sanh chỉ dương ở nhà cả tam đan mù thàn thế mù thàn nó kẹt uất đấy hai bờ ai đóng chưa được tam thạ thắng chưa được tam thạ gì cả lý ọt bàn xua phi trồng võ là bằng mù than tam mù than nhưng còn bò này cả đôi che nhưng chưa tha ai nhưng bà chị vương mấy mà tha trần cứ tới chỗ mới không mà nhé còn võ lơ không sực cắt được ọt ở vậy đang phi này dấu bài đang phi ca phi võ cứ mù được than là ọt chỉ là phơ ba chân thạ đánh nón thằng đỡ mình ra tam đa nặng lòng đế chưa tam thạ một to nó à lòng một con chỉ ngọt hơi đôi lúc có ban dây chân nè à thằng lê do lôi à trong khổng ọt lôi dân thế nhé chúng mình thà chúng sống sẽ nón phô hay sẽ nón phô tiếp hay sẽ tu hay sẽ tu tiếp sống ơi đang phi ở lời gì tư sống ơi vừa ca chấp ở rong chỉ mua dùng phúc mua được than đôi chỉ đẹp đặc thẳng thạ sọc mình đại là như vậy cả đất non bọc quạt on nè nơi quạt đất non mà o hổ nâng quạt che trong sạc cát nâng bắn ta à sạc cát nó bị bỏ bãi nó sao anh ta như thế chưa đặt tay sắp vào môi sạc cát miên mãi thời gian như cục nghề đấy giác ca cái lon mỏ đặt chấm nơi nhóm sôi dầu biết nhóm nơi ở đúc cái thiên sẽ ba cúng trong xa không cát như cái đi lòng pin hai nhóm nó chia sao về nã co rồi bao sầm quan phía phía trước nhóm là trước về nứt cái ca ra tờ báo nâng câu ca đánh thuốc rồi bỏ ba công tan thay tầng ốc nơi đi tìm đồng pinh chống cái lo mó những ban phép chai cá thơ rồi bỏ cái nặng tại dưỡng ai đăng thì rương lôi bà rê bà tiên lôi bà rê bà tiên á chống mà lô mê không là như vậy á giờ thấy chết đánh nhau
បើលោកឯងចាយទៅធ្វើរបាយការណ៍ខ្ញុំខ្ញុំកាយបាត់ខ្ញុំបើអ្នកឯងស្មានប្រកាយបាត់មានរបាយការណ៍គឺខ្ញុំអត់ប្រជុំដល់ពេលអញ្ចឹងវាភ័យវាហើយឃើញហើយវាដឹងយើងដឹងរឿងហើយដូច្នេះឲ្យលុយនឹងយកមកចាយយើងឯងបាទបាទបាទចុះឥឡូវនេះគឺថាវាពេលវេលាប្រកាយពេកខ្ញុំថាខ្ញុំចង់បានជួយជាកំណត់ទេគឺថាខ្ញុំសូមទីមួយសូមសំណពរអាដាមជួយធ្វើយ៉ាងណាសំណពរហៅចៃសកាត់ឬចៃសកាត់រងដើម្បីមកប្រជុំជួបគ្នាដើម្បីផ្លាស់ប្ដូរយោបល់គ្នាវិញទៅមកដើម្បីមានកម្រិតដើម្បីជាវាមិនថាយើងមានកម្រិតបាទបើប្រជាប្រដ្ឋយើងត្រូវមិនជំរុញឲ្យគាត់ឲ្យបានធ្វើសម្បត្តិកំណើឲ្យបានធ្វើបច្ចេកទីនៅឲ្យបានធ្វើអាកាសីបានឲ្យបានចោះឈ្មោះបោះចោះទាំងអស់គ្នាបានយើងមានជ័យជំនះបើអត់ទេយើងចាប់ហើយបាទសូមអរញោមសូមអរគុណបានសូមអរគុណដល់ការបញ្ចេញទស្សនៈជំវិញការជាបទពិសោធន៍របស់គាត់នៅថ្នាក់មូលដ្ឋានដោយសារពេលវេលារៀងច្រើនហើយអញ្ចឹងខ្ញុំសូមគោរពជេងអាដាមហូវ៉ាន់ដើម្បីលោកធ្វើការសរុបសេចក្តីដែលយើងបានជជែកគ្នាតាំងពីព្រឹកមិញមកដល់ឥឡូវហើយលោកក៏ជាអ្នកបិទបញ្ចប់កម្មវិធីដែរអញ្ចឹងសូមគោរពជេងអាដាមហូវ៉ាន់បាទដែលតស៊ូមតិខ្លាំងរៀងហត់លឿយគ្រប់កន្លែងប៉ុន្តែយ៉ាងណាយើងត្រមតិចហើយយើងមានព្រឹកទេហើយខ្ញុំក៏មិនវែងប្រមាណដែរប៉ុន្តែយើងត្រូវបញ្ជាក់គ្នាថ្ងៃនេះមួយមួយដែលយើងធ្វើនឹងយើងត្រូវបុកសរុបថាយើងបានផលអ្វីដើម្បីយើងពិភាក្សាគ្នាគោលបំណងដែលយើងចង់បានយើងបានអ្វីខ្លះទី1យើងដឹងហើយសភាពការនយោបាយចុងក្រោយដែលវិវត្តចុងក្រោយនេះគឺអាដាមអេងកាអៀងគាត់បានលើកឡើងហើយដូច្នេះយើងទៀមទាគណៈបកសង្គ្រោះជាតិដែលអញ្ជើញមកពេលនេះឬក៏អញ្ជើញមកថ្ងៃបន្តទៅទៀតនឹងថ្ងៃដែលកន្លងមកគឺដើម្បីអីដូចយើងបានជម្រាបមិនដើម្បីការពារបុគ្គលទេគឺតើពីគោលការណ៍ប្រជាធិបតេយ្យការពារការរំលោភច្បាប់ការពារការរំលោភនីតិវិធីហើយបើសកម្មជនយើងមិនការពារប្រជាពលរដ្ឋយើងមិនការពារអញ្ចឹងការរំលោភហ្នឹងទៅដោយស្វ័យប្រវត្តិជីសេលៀងដៃដូច្នេះយើងនឹងឃ្លាតចាកពីនីតិរដ្ឋចិត្តតែឆ្ងាយទៅឆ្ងាយទៅអាចទៅជារូបភាពដឹកនាំរបៀបផ្សេងទៅទៀតខុសពីរូបភាពនីតិរដ្ឋនេះបញ្ហាទី1ឥឡូវចូលដល់ចំណុចទី3គឺយើងចូលមកដល់វិមជ្ឈការសេវាសាធារណៈខ្ញុំសូមជម្រាបថាវិមជ្ឈការសាធារណៈនេះមានច្រើនខ្ញុំបានជម្រាបហើយប៉ុន្តែតាមដោយសារយើងវិមជ្ឈការវាមិនទាន់ពិតប្រាកដដូច្នេះបងប្អូនចង្អៀនណាវិមជ្ឈការនៅស្ថិតនៅចង្អៀនណាចាំស្ដាប់មិញគឺនិយាយបានថាវិមជ្ឈការសាធារណៈផ្នែករដ្ឋបាលនិងអត្រានគរឋានទេក្រៅពីនោះយើងអត់ទាន់លើកកើតទេខ្ញុំសូមឲ្យពិចារណាបន្ថែមទៀតពេលត្រឡប់ទៅវិញដូចជាវិមជ្ឈការផ្នែកសេដ្ឋកិច្ចផ្នែកសេដ្ឋកិច្ចវិមជ្ឈការវាមិនមេឃុំចៅសកាត់យើងត្រូវលើកថាបើយើងគិតឃុំយើងមានសត្វកសិករដាំដំណាំឬក៏ធ្វើស្រែយើងត្រូវលើកថាតើយើងបានជួយសេវាកសិកម្មវាមិនខ្លះឧទាហរណ៍ការចងក្រងកសិករជាក្រុមមានប្រយោជន៍ណាស់បងប្អូនហើយនឹងណាបើសិនតែមេឃុំយើងធ្វើវិមជ្ឈការប្រធានគុំយើងធ្វើវិមជ្ឈការចំប្រសាឃុំសកាត់យើងធ្វើវិមជ្ឈការយើងអាចចងក្រងប្រជាពលរដ្ឋជាក្រុមចងក្រងប្រជាពលរដ្ឋជាក្រុមមានប្រយោជន៍ពីរយ៉ាងធំទី1ក្នុងការផ្សាយបច្ចេកទេសថាតើយើងត្រូវដាំស្រូវអីត្រូវយកពូជអីត្រូវយកបច្ចេកទេសអីត្រូវដាក់ជីវាមកនឹងមួយទៀតនៅពេលដែលយើងលក់ផលិតផលអាក្រុមសាមគ្គីរបស់កសិករនេះរបស់អ្នកដាំដំណាំនេះអាហ្នឹងឯងវាកំណត់ថ្លៃថាតើឆ្នាំនេះយើងគួរលក់តម្លៃស្រូវរបស់យើងប៉ុន្មានលក់តម្លៃប្រឡងមីប៉ុន្មានលក់តម្លៃពោតសណ្ដែករបស់យើងប៉ុន្មាននេះជាវិមជ្ឈការមួយទៀតដែលឃុំសកាត់ត្រូវតែធ្វើហើយនៅក្រុងលំពេញណាខ្ញុំអត់មានស្រែមានអីទេគេក្រុងភ្នំពេញយើងចងក្រងសិប្បកម្មនៅភ្នំពេញមានសិប្បកម្មមានអាជីវករលក់ដូរមានរហូតដល់រោងចក្រទៀតយើងត្រូវចងក្រងបញ្ហាទាំងអស់នេះដើម្បីសិក្សាដើម្បីកែលម្អនៅក្នុងសង្កាត់របស់យើងយកឧទាហរណ៍មួយទៀតដូចជាការវិមជ្ឈការផ្នែកសង្គមការផ្នែកសង្គមការវាមានអីវាមានដូចជាការអប់រំតើយើងអញ្ជើញយើងដឹងប្រជាពលរដ្ឋដែលគ្រប់អាយុចូលរៀនមានប្រមាណហើយប្រជាពលរដ្ឋយើង
ឆ្នាំនេះក្នុងសកាត់យើងក្នុងឃុំយើងតើជាប់បាក់ដុបប្រមាណនេះនឹងឃុំសកាត់ទៅដឹងហើយឃុំសកាត់ត្រូវជួយតម្រង់ទិសដែរបើសិនជាយើងមានមធ្យោបាយត្រង់ទិសថាមានព័ត៌មានច្រើនណាតកតងនឹងទៅរៀនមហាវិទ្យាល័យមិនអញ្ចឹងដូច្នេះយើងសង្គមកិច្ចហ្នឹងបើឃុំសកាត់មានគណៈកម្មការអប់រំធម្មតាយើងមានគណៈកម្មការនៅក្នុងឃុំសកាត់មានគណៈកម្មការបច្ចេកទេសគណៈកម្មការអភិវឌ្ឍគណៈកម្មការសង្គមកិច្ចគណៈកម្មការរដ្ឋបាលដែលយើងបាននិយាយនេះខ្ញុំមិនបាច់បង្រៀនឡើងវិញទេប៉ុន្តែខ្ញុំចង់និយាយនេះដើម្បីឲ្យយើងចេះមកឲ្យចេះដូចជាបញ្ហាសុខាភិបាលនឹងក៏យើងត្រូវតើឃុំសកាត់ណាយើងវិមជ្ឈការទៅយើងជួយបានប៉ុណ្ណាជួនកាលឃុំខ្លះអត់មានជួយមកអីប៉ុន្តែគាត់មានរថយន្តមួយដឹកប្រជាពលរដ្ឋដោយមិនយកថ្លៃនេះជាការជួយវិមជ្ឈការរបស់ឃុំសកាត់យើងខ្លះប៉ុណ្ណឹងគឺទុកជាសេវាមួយនេះក្នុងនាមយើងមេឃុំហើយយើងនិយាយនេះដើម្បីអីមានដើម្បីឥឡូវឯងក៏មានដើម្បី2017ដែរយើងនិយាយដើម្បីធ្វើគោលនយោបាយដែលគណៈបក្សសង្គ្រោះជាតិធ្វើជានាយករដ្ឋមន្ត្រីកាន់រាជរដ្ឋាភិបាលតើយើងធ្វើវិមជ្ឈការលើបញ្ហាទាំងអស់នេះរបៀបយ៉ាងណានេះដែលយើងត្រូវលើកដែលសពថ្ងៃយើងកំពុងជួបការលំបាកឥឡូវខ្ញុំសង្ខេបបន្ថែមទៀតឥឡូវនេះខ្ញុំសូមលើកឡើងបញ្ហាចំហងដែលយើងនិយាយវិញគឺសេវាបម្រើសេវារដ្ឋបាលខ្ញុំពិនិត្យទៅឃើញមានបញ្ហា3ដែលគួរយើងតស៊ូមតិតទៅទៀតទី1ក្នុងសេវារដ្ឋបាលពួកយើងមិនបាញ់មិញដែរលើកឡើងទាំងមេឃុំទាំងក្រុមប្រសាទកាត់ទាំងក្រុមទាំងជំទប់ទាំងចៅសកាត់រងទី1គឺយើងអត់ដឹងចំនួនថវិកាអត់ដឹងចំនួនថវិកាអភិវឌ្ឍចំនួនថវិការដ្ឋបាលចំនួនថវិកាចាយវាយនៅសល់ប្រមាណដេញរៃប្រមាណសល់ប្រមាណយើងអត់ដឹងទេខ្ញុំស្ដាប់មែនឬសូរតសុមតិតសុមតិតតសុមតិបានប៉ុន្មានបានប៉ុន្មានហើយសកាត់ខ្លះគុំខ្លះមែនដូចគីទុំគាត់ថាដឹងក៏ពិតអត់ដឹងទេព្រោះហេតុមិនអញ្ចឹងពីព្រោះរបាយការណ៍នេះយើងគេអត់ដាក់បង្ហាញយើងចង់បានលុយតោះសួរគេទាគេបើមិនទាគេអត់បាននឹងមិនដែលអត់ច្បាស់ទេធម្មតាលុយនៅក្នុងសកាត់ជានិតិបុគ្គលលុយនៅក្នុងសកាត់គឺជាថាវិការរួមដូច្នេះមេឃុំក៏ដោយចៅសកាត់ដោយមិនមានសិទ្ធិណាដកលុយនឹងចាយដោយអត្តនោម័តបានទេលុះត្រាតែប្រជុំនៅក្នុងក្រុមប្រឹក្សាសកាត់សម្រេចថាបេសកកម្មនេះត្រូវយើងសម្រេចថាតើក្នុងសកាត់របស់យើងនេះចេញបេសកកម្មប្រមាណពាន់ប្រមាណម៉ឺនអត់មានណាត្រូវសុំណាទេអត់មានណាត្រូវទៅទៀនណាទេមានណាតកាយយើងទេឃុំសកាត់របស់យើងណាត្រាប់ឲ្យតន់ហ្នឹងរហូតដល់រឿងមួយទៀតរឿងកថាឃុំសកាត់ហ្នឹងអត់ដឹងអោអ្នកតស៊ូមតិក៏ខ្ញុំសុំទៀនទៀតដែរដូចបងជ្រុយខេមរិនវិញគាត់និយាយពីរឿងថាគាត់សាវនាកកនៅក្នុងសមាគមខ្ញុំសុំរបាយការណ៍ជាលៀលាក់តថាតើសាវនាកម្មរបាយការណ៍សាវនាកម្មរបស់បងនៅក្រុងចំពេញឬនៅទូទាំងប្រទេសយ៉ាងម៉េចខ្លះខ្ញុំសុំមើលព្រោះខ្ញុំគណៈកម្មការប្រចាំពលរួយហើយយើងជឿទេថាសង្កាត់មរេជនីភ្នំពេញអត់មានពលរួយជឿដូច្នេះសាវនាកម្មខ្ញុំសុំអាយសាយើងជឿថានៅប្រទេសកម្ពុជានេះលុយមានតម្លាភាពអត់តម្លាភាពនេះចំណុចដែលយើងចង់បានលើចំណុចទី1ចំណុចទី2ខ្ញុំឃើញនៅពេលវេលាបងប្អូននិយាយស្មុគស្មាញណាស់អត់ច្បាស់ទេយើងត្រូវប្រជុំក្រុមប្រឹក្សាសង្កាត់ក្រុមប្រឹក្សាឃុំរបស់យើងកំណត់មកបិទនៅក្រារឈានមកបញ្ជីជាតិប្រមាណថ្ងៃហើយបិទតែច្បាស់ធ្វើការអស់ថ្ងៃយើងសម្រាប់មិនកើតអាហ្នឹងសម្បត្តិមរណភាពប្រមាណថ្ងៃហើយតម្លៃវាប្រមាណបើហួសពី5 10ថ្ងៃប្រមាណយេហើយអានេះខ្ញុំសុំសម្រាប់ចំដើម្បីអីដើម្បីដល់យើងកាន់នោះយើងជប់ចៅសកាត់ជុំនេះឃុំតិចទៀតហ៎យើងត្រូវរៀបចំឲ្យមានតម្លាភាពរបៀបហ្នឹងហើយគាត់និយាយសំអាងលើរឿងមួយខ្ញុំសូមសរសើរដែរគាត់ថាកុំឲ្យមានអ្នករត់ការប៉ុន្តែលោកត្រូវគិតថាទស្សនវិជ្ជាគ្នានៅវត្តនៅឃុំដាឃុំជាំអាចធ្វើយ៉ាងបានជាពលរដ្ឋតែល្មមប៉ុន្តែនៅក្នុងក្រុងភ្នំពេញនេះតើតអប់រំថែមទៀតបើធ្វើបានដោយពួកបងនៅក្រាស់ខ្មឹកក្រុងភ្នំពេញនេះខ្ញុំប្រាប់ទៅ
ប្រជាពលរដ្ឋនៅក្រុងនឹងពេញខ្ញុំនិយាយបាន 70% អត់ទៅរត់ការលួនឯងទេឲ្យលុយដល់ប្រធានពូហ្នឹងហើយក៏បោះឲ្យតែមេឃុំម្ដាយហ្នឹងក៏ថាស្នាក់ជាតិចាំគិតបោះឲ្យមេឃុំនេះស្រួលណាស់ឲ្យតែលុយទៅខ្ញុំអត់បាច់ដៅទេគឺបានមកណាប្រព័ន្ធនៅក្រុងពេញត្រូវដឹងចិត្តសាអ្នកនៅពេញគឺអញ្ចឹងហើយតែមិនបានគាត់ដល់ព្រមដូរទៅបោះឲ្យគេសែងចង់ឲ្យបោះឲ្យតែម្នាក់ហ្នឹងវាស្រួលឲ្យតែលុយទៅយកទៅដល់ផ្ទះឲ្យតែលុយទៅប្រធានភូមិយកទៅដល់ផ្ទះប៉ុន្តែអានឹងវាពុករលួយស្ដាប់គ្នាសិនបងប្អូនអានឹងវាពុករលួយយើងអត់ចង់ឲ្យមានប្រព័ន្ធពុករលួយអញ្ចឹងទេបងប្អូននៅក្រុងរំពេញខ្ញុំបានប្រាប់ច្រើនកន្លែងហើយខ្ញុំប្រាប់ថាយើងត្រូវទាក់កាយជាមួយប្រជាពលរដ្ឋបំរើសេវាល្អដូចល្អជាងពួកពុករលួយហើយយើងអត់យកលុយគេទៀតឃើញទេយើងល្អជាងពួកពុករលួយយកទៅដល់ផ្ទះដូចនេះឲ្យយើងអត់យកលុយគេទៀតតើប្រជាពលរដ្ឋគេយកខាងណាអានឹងចឹងបើមិនចឹងទេគាត់អត់ធ្វើតាមគុំជាប់គុំដានេះទេគាត់អត់ទេគាត់នៅតែហ្នឹងដូច្នេះយើងក្រុមទៅពេញទៅកែប្រែហ្នឹងចំណុចហ្នឹងតែខ្ញុំសូមលើកឡើងនេះតកតរឿងអភិបាលកិច្ចល្អចំណុចទី3ហ្នឹងអភិបាលកិច្ចល្អហ្នឹងមួយទៀតខ្ញុំសូមស្នើចុងក្រោយយើងសូមស្នើខ្ញុំក៏អត់តន់ស្នើជាផ្លូវការដែរហើយក៏មិនតន់ស្នើដល់គណៈបកដែរប៉ុន្តែការរកឃើញរបស់គណៈកម្មការវិមជ្ឈការរបស់យើងមានមួយចំនួនទៀតគឺរកឃើញថាថ្នាក់ក្រមជាតិរបស់យើងជាពិសេសក្រមប្រឹក្សាខណ្ឌជាប់ឆ្នោតកម្ពុជាណាក្រមប្រឹក្សាក្រមជាប់ឆ្នោតក្រមប្រឹក្សាសង្កាត់ជាប់ឆ្នោតក្រមប្រឹក្សាស្រុកជាប់ឆ្នោតក្រមប្រឹក្សាឃុំជាប់ឆ្នោតគឺមានវាខែតិចទី1យើងត្រូវធ្វើគោលនយោបាយដំឡើងធ្វើម៉េចឲ្យស័ក្តិសមនឹងគោលនយោបាយរបស់យើងបាទថាយើងអត់ដឹងទេប៉ុន្តែគណៈស្នើឲ្យបងប្អូនប្រជាពលរដ្ឋហើយនឹងខ្ញុំក៏នឹងយកបញ្ហានេះទៅស្នើនៅគណៈបកដែរគឺអាចនឹងមកលៀនរៀលដូចមន្ត្រីរាជការដទៃដែលយើងធ្លាប់ដាក់តើសមរម្យទេសម្រាប់ក្រុមប្រឹក្សាគុំសង្កាត់ណាបាទសមរម្យអាហ្នឹងឲ្យសម្រាប់នឹងក្រុមប្រឹក្សាស្រុកខណ្ឌផងអងាយបានអា50ម៉ឺនទេក្រុមប្រឹក្សាខណ្ឌនេះនោះដូច្នេះនេះទី1ទី2រឿងមួយដែលគាត់អត់មានទិន្នាជីវិតគាត់តោះបងប្អូនត្រូវតែគិតទាំងអស់នេះអានេះខ្ញុំដាក់ទៅដើម្បីយកគិតទេណាមិនគោលនយោបាយគណៈបកអញ្ចឹងណាឲ្យយកទៅជួយពិចារណាទី2រឿងលុយឬត្រេតគាត់ដល់លើសួរមើលអ្នកក្រុមប្រឹក្សារាជធានីក៏ដោយក្រុមប្រឹក្សាខណ្ឌក៏ដោយក្រុមប្រឹក្សាខេត្តក៏ដោយពេលដែលគេលៀងឲ្យឈួរឈ្មោះចប់អត់បានធ្វើក្រុមប្រឹក្សាមានលុយអត់ដែរទេអត់មានទេបញ្ហានេះជាការខ្វះខាតធំណាស់សម្រាប់អ្នកមូលដ្ឋានដូច្នេះយើងត្រូវតែរៀបគោលនយោបាយឲ្យក្រុមប្រឹក្សាសង្កាត់ឃុំមានប្រាក់ឬប្រាក់គេហៅថាប្រាក់អីប្រាក់និវត្តណាថាប្រាក់ចូលនិវត្តដើម្បីគាត់ចាស់ទៅគាត់បំរើសង្កាត់មួយអាយុហើយតែចាស់ទៅអត់មានលុយមួយរៀលសោះគេមន្ត្រីនានាដែលបំរើហ្នឹងដូចជាស្មៀនអីគេមានលុយប្រាក់គេទៅជាឯងធំជាងស្មៀនទៀតអត់មានអីហើយវិជ្ជាជប់ឆ្នោតដល់ប្រជាជនទៀតអត់ដូច្នេះខ្ញុំថ្ងៃនេះគឺខ្ញុំស្នើសូមឲ្យមានគោលនយោបាយឬត្រេកយកចូលនិវត្តដល់ថ្នាក់ក្រមជាតិជាក្រមប្រសាបើគេមន្ត្រីនៅក្នុងហ្នឹងមកកែអីទេមិនចឹងហ៎មន្ត្រីនៅសាលាក្រុងហ្នឹងគេមានលុយអាកាសមានលុយគេក៏ប៉ុណ្ណាប៉ុន្តែក្រមប្រសារាជនីក្រមប្រសាខណ្ឌក្រមប្រសាខេត្តក្រមប្រសាស្រុកក្រមប្រសាក្រុងអត់មានលុយអាកាសទេដូច្នេះត្រូវរៀបចំគោលនយោបាយនេះអានេះជាការសេចក្តីស្នើរបស់ខ្ញុំជាមកចប់ខ្ញុំឃើញទស្សនវិជ្ជានេះគឺល្អហើយពិព្រឹកដូច្នេះខ្ញុំយល់ថាទស្សនវិជ្ជាវេទិកាថ្ងៃនេះវេទិកាវិមជ្ឈការគុំសកម្មហើយដែលប្រធានបទថ្ងៃនេះនិយាយពីវិមជ្ឈការសេវាសាធារណៈឃើញថាមានការផុសផុលមានឃើញថាបងប្អូនយើងតស៊ូមតិបានច្រើនហើយស្នាក់ដឹកនាំរបស់យើងក៏យកចិត្តទុកដាក់ស្បត្រាហើយនឹងឆ្លើយឆ្លងបានល្អប្រសើរដូច្នេះជារួមខ្ញុំសូមកោតសរសើរដល់វេទិកាវិមជ្ឈការថ្ងៃនេះហើយយើងសង្ឃឹមថាថ្ងៃក្រោយយើងនឹងរៀបចំកាន់តែបានល្អទៅល្អទៅហើយជាចុងបញ្ចប់សូមជូនពរសុខភាពល្អជ័យជំនះអញ្ជើញទៅផ្ទះវិញបានសុខភាពគ្រប់គ្រប់គ្នាសូមអរគុណបាទលោកនាងនិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីសំឡេងសង្គ្រោះជាតិដែលលោកនាងទើបតែបានតាមដានស្ដាប់នៅវេលានេះចប់តែប៉ុណ្ណេះ
สมเลสงครัวจีดสมอมปีวนิวดอกบอบโอนประชีพประวัติกรุ๊ปมาจัดฐานกอมตรอกณะปะสงครัวจีดอัยบานชานกอกอดำใบอนาคตระบอบยืงก้มใจยืงนึ่งโปรตีจีดระบอบยืงกรรมวิธีสมเลสงครัวจีดรองจำตัวตัวในการบัญชีมติในการเลือกหลังจงเว้นปัญหาแต่งหลายโรบอบบองปนสมัญเชิญตุลาสับหมกันเล็กโซนไก่สปีฮอกสับประบุญเจ็ดสับประบุญสายสมุยสมเลงสงครูเจี๊ยบดอกปอดมิ้นดับใบก้าพลาปดูส้มจุ่มเรียบเรียง